ទិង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 សួស្តីចាជំរាបសួរគឺអូនញ៉ានេះគឺអូនកំពុងតែដាក់បាតអឺបាតលោកដាក់100 200អីចឹងណាអ្នកទាំងគ្នាហើយគឺអូនឆ្លងទៅម្ខាងទៀតដើម្បីដាក់ផងដែរហើយមុនដែលយើងដាក់គឺយើងកុំភ្លេចមើលវត្តពណ៌មាសនេះផងអូនអាចដឹងថាវត្តអីចឹងណាអ្នកគ្នាហើយវត្តហ្នឹងសូម្បីតែដបជើងសសររបស់វាក៏ពណ៌មាសដែរហើយខាងក្នុងក៏ពណ៌មាសផងដែរឥឡូវនេះគឺកំពុងតែឈរថតវត្តពណ៌មាសនឹងសិនណាគេក៏ស្រឡាញ់វត្តនេះដែរពួកអីវត្តនេះគឺអត់មានគូរូបគំនូអីច្រើនទេគឺគ្រាន់តែថាលាបពណ៌មាសគឺដឹងតែពណ៌មាសតែម្ដងគ្រាន់តែវត្តមួយលាបពណ៌មាសហ่ะដបអីក៏លាបពណ៌មាសទាំងអស់ដែរឥឡូវនេះគឺអូនកំពុងតែដាក់បាតលោកលោកមុនពីរអង្គផងដែរហើយគឺយើងកំពុងតែត្រៀមចូលវត្តនឹងដែរអញ្ចឹងណាហើយមុនដែលយើងចូលគឺយើងសុំថតរូបមកប៉ោះមួយសិនដោយសារតែឃើញវត្តនេះស្អាតមែនតែនទៅអូនចង់ថតរូបអីចឹងណាហើយវត្តនេះហាក៏អូនអត់ដឹងថាអឺវាគឺជាវត្តអីដែរគ្រាន់តែថាឃើញតែពណ៌មាសចឹងក៏ប៉ាអូនឈប់ឡានភ្លាមទៅនេះគឺជាចំណែកនៅវត្តហ្នឹងវត្តនេះគឺ flower ក៏ពណ៌មាសផងដែរ ព្រះអង្គក៏ពណ៌មាស ព្រះអង្គគឺសិតតែពណ៌មាសទាំងអស់គឺសិតតែពណ៌មាសហើយគឺគេលាបពណ៌មាសតែម្ដងវត្តខ្លះគឺគេគូររូបណារូបអីចឹងគេចំវត្តនេះខាងក្រៅពណ៌មាសខាងក្នុងក៏ពណ៌មាសដែរហើយឥឡូវនេះ កន្លែងគេ គឺ គឺ លោក គេ គេអូនកំពុងតែសាធុ ខំគេធ្វើបែបហ្នឹងស្អាតហើយ តាមចូល ចាំលាបពណ៌ឬ ពណ៌មាស ក៏ ថ្ងៃដំបូងចឹងណា ផ្សេងផ្សេងចឹងទេហើយគឺសិតតែពណ៌មាស កំ ខាងក្រៅ ពុងតែឈ ក៏ព រនៅ ណ៌មាស ដែរ ដែរ អីដែរ នេះពេលដែលអូនចេញពីវត្តហ្នឹងគឺ កំ អូ ពុងតែ នបាន ទៅ ទៅ ភ្នំកូលែន គូលែន ព្រឹកព្រឹកដល់ខេ ភ្នំ ត្តសៀ នេះ មរាបបាត់ ភ្នំកូលែន ឡើង ស្អាត នៅភ្ន ណាស់ ំកូលែនណាគឺសប្បាយ នេះគឺជាផ្លូវឡើងរបស់ភ្នំកូលែន មានភ្នំមានអីផង តែឡើង ដែរ ហើយនេះគឺជា យើង នេះ ឃើញ គឺ ចឹង ដល់សៀមរាប ក្រុង ហើយ ភ្នំពេញតែម្ដង ទៅដល់សៀមរាប ប្លុក គឺ វា ឡើងទៅ អី ភ្នំកូលែនយកមក ដោយស្រុក ហើយ ប្រទេសគេ ពេល ចឹង ដែលយើងឡើងទៅយើង